សូមអនុមោទនាថ្ងៃឧបោសថសិលថ្ងៃនេះគឺជាថ្ងៃសិលខ្ញុំសូមបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិនៅក្នុងលោកនេះតាមជួយបិចបាច់ថែរក្សានៃខ្ញុំសូមឲ្យផលបុណ្យដែលខ្ញុំបានសាងនៅក្នុងចិត្តនេះគឺសូមឲ្យជួបទៅនឹងមនុស្សល្អៗនៅក្នុងជីវិតហើយក៏សូមឲ្យខ្ញុំបាននៅនឹងសេចក្តីសុខរួចចាក់ទៅនឹងកម្មពៀទាំងឡាយទាំងពួងផលកម្មដែលខ្ញុំបានសាងអំពីអតីតជាតិនោះទាំងអំបាមែនក៏សូមរួចអស់ដោយអំណាចនៃកងកម្មកុសលដែលខ្ញុំបានសាងនៅក្នុងចិត្តនេះក៏សូមឲ្យខ្ញុំបានសុខរួចចាក់ទុកទាំងពួងសូមឲ្យសពសត្វទាំងឡាយបានទៅនឹងសេចក្តីសុខផងចុះសូមឲ្យសពសត្វទាំងឡាយរួចចាក់ទៅនឹងទុក្ខសូមឲ្យសពសត្វទាំងឡាយរួចចាក់ទៅនឹងភ័យសូមអំណាចនៃកុសលផលបុណ្យដែលខ្ញុំបានសាងឧទ្ទិសជូនទៅដល់ញាតិកាដែលគាត់បានចែកឋានទៅកាន់បរិលោកឲ្យទទួលនូវមគ្គផលទាំងឡាយទាំងពួងនេះផងចុះ។